អនុព័ន្ធយោធាសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជាលោកវរៈសនីអៃម៉ាឃុសហ្វេរ៉ារ៉ាសម្ដែងការសោកស្ដាយចំពោះមន្ត្រីយោធាកម្ពុជាដែលបានរឹតត្បិតការត្រួតពិនិត្យទីតាំងមូលដ្ឋានកងទ័ពជើងទឹកសមុទ្ររៀមដែលសហរដ្ឋអាមេរិកធ្លាប់បានផ្ដល់ជាជំនួយក្នុងការសាងសង់អគារនៅមូលដ្ឋាននោះស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជានៅថ្ងៃសុក្រនេះបានបញ្ជាក់នៅក្នុងបណ្ដាញផ្សព្វផ្សាយសង្គមផ្លូវការរបស់ខ្លួនថាលោក បានទៅធ្វើដំណើរទៅមូលដ្ឋានកងទ័ពជើងទឹកកម្ពុជានៅសមុទ្ររៀមនៅថ្ងៃទី11ខែមិថុនាឆ្នាំ2021នេះតាមរយៈការសម្របសម្រួលជាមួយនឹងអាជ្ញាធរកម្ពុជាប៉ុន្តែនៅក្នុងដំណើរទស្សនកិច្ចដ៏ខ្លីនោះមន្ត្រីយោធាកម្ពុជាមិនបានអនុញ្ញាតឲ្យលោកអនុព័ន្ធយោធាអាមេរិករូបនេះទៅមើលគ្រប់ទីកន្លែងនៅក្នុងមូលដ្ឋានកងទ័ពជើងទឹកនៅទីនោះឡើយ ស្ថានទូតអាមេរិកបានបញ្ជាក់ទៀតថានៅពេលបានដឹងច្បាស់ថាលោកមន្ត្រីបានអនុញ្ញាតឲ្យចូលមើលឲ្យបានអស់លោកវរៈសនីអៃហ្វេរ៉ារ៉ាបានបញ្ចប់ការដើរមើលហើយបានស្នើសុំឲ្យមន្ត្រីយោធាកម្ពុជាកំណត់ពេលទស្សនកិច្ចឡើងវិញដោយអនុញ្ញាតឲ្យមានការដើរមើលគ្រប់ទីកន្លែងនៅក្នុងពេលដល់ខ្លីខាងមុខទៀតនេះ ដំណើរទស្សនកិច្ចត្រួតពិនិត្យនេះធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនបានយល់ព្រមជាមួយនឹងអ្នកស្រីអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកអ្នកស្រី Wendy Sherman ក្នុងការបើកឲ្យអនុព័ន្ធយោធារបស់ស្ថានទូតអាមេរិកចុះទៅមើលទៀងទាត់នៅមូលដ្ឋានកងទ័ពជើងទឹករៀមការសម្រេចចិត្តរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្រេចដូចនេះជាការឆ្លើយតបទៅនឹងកង្វល់យ៉ាងជ្រាលជ្រៅរបស់អ្នកស្រីអនុរដ្ឋមន្ត្រីការបរទេស
ស្ថានទូតអាមេរិកបានបញ្ជាក់ទៀតថាដំណើរទស្សនកិច្ចជាធម្មតានឹងញឹកញាប់របស់អនុព័ន្ធយោធារបស់សហរដ្ឋអាមេរិកនិងអនុព័ន្ធយោធាបរទេសដទៃទៀតនៅមូលដ្ឋានកងទ័ពជើងទឹករៀមអាចជាជំហានមួយយ៉ាងសំខាន់ឆ្ពោះទៅរកដំណាភាពនិងការជឿទុកចិត្តគ្នាទៅវិញទៅមកបានច្រើនកាលពីឆ្នាំ2019កាសែតអាមេរិកាំង The Wall Street Journal បានចុះផ្សាយថាកម្ពុជានិងចិនបានចុះហត្ថលេខាជាសម្ងាត់លើកិច្ចព្រមព្រៀងមួយដែលអនុញ្ញាតឲ្យចិនមានសិទ្ធិផ្តាច់មុខចូលទៅប្រើប្រាស់មូលដ្ឋានកងទ័ពជើងទឹករៀមក្នុងរយៈពេល30ឆ្នាំដោយអាចបន្តឡើងវិញនៅរៀងរាល់10ឆ្នាំម្ដងបញ្ហានេះត្រូវបានរដ្ឋាភិបាលកម្ពុជាបដិសេធម្ដងហើយម្ដងទៀតថាការវាយកំទេចអាគារទាំងពីរដែលជាជំនួយរបស់អាមេរិកនឹងការសាងសង់កំពង់ផែនេះឡើងវិញមិនពាក់ព័ន្ធទៅនឹងការបោះមូលដ្ឋានកងទ័ពរបស់ចិននៅកម្ពុជានោះទេប៉ុន្តែចុងក្រោយរដ្ឋាភិបាលកម្ពុជាខ្លួនឯងសារភាពថាការសាងសង់នេះគឺពិតជាទទួលបានជំនួយពីចិនប្រកបមែនបញ្ហានេះកាន់តែធ្វើឲ្យបណ្ដាប្រទេសលោកសេរីមានការសង្ស័យនិងព្រួយបារម្ភយ៉ាងខ្លាំងសម្រាប់សន្តិសុខក្នុងតំបន់ចំពោះទំនាក់ទំនងកម្ពុជាចិនស្របពេលដែលកម្ពុជាកំពុងជំពាក់បំណុលចិនដ៏ច្រើនសន្ធឹកសន្ធាប់នេះអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកអ្នកស្រី Wendy Sherman ដែលបានជួបពិភាក្សាជាមួយនឹងប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2021ដោយលើកចំចំថាបើរដ្ឋាភិបាលកម្ពុជាមិនបកស្រាយពីមូលដ្ឋានយោធារបស់ចិននៅកម្ពុជាឲ្យបានច្បាស់លាស់ទេនោះគឺមានន័យថាកម្ពុជាកំពុងតែមើលស្រាលអធិបតេយ្យភាពរបស់ខ្លួនឯងហើយក៏ជាការបង្កឲ្យមានការគំរាមកំហែងដល់សន្តិសុខក្នុងតំបន់និងប៉ះពាល់ជាអវិជ្ជមានដល់ទំនាក់ទំនងកម្ពុជាអាមេរិកផងដែររដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់អះអាងថាកម្ពុជាពិតជាបានទទួលជំនួយពីចិនប្រកបមែនដែលជាមិត្តដៃថែបក្នុងការជួយសាងសង់កំពង់ផែតំបន់រៀមដើម្បីឲ្យមានលក្ខណៈធំទូលាយនិងទំនើបជាងមុនប្រកបមែនតែមិនបានប្រគល់តំបន់នោះឲ្យចិនកាន់កាប់ផ្ដាច់មុខដោយការចោទប្រកាន់របស់សហរដ្ឋអាមេរិកនោះទេ។